ក្រុមទាំងសម្ដែងរបស់តារាចម្រៀងកិត្តិយសរបស់យើងបងប្អូនដែលចូលរួមទស្សនាផ្ទាល់និងមានឱកាសស្វែងរង្វាន់ដ៏ច្រើនសន្ធឹកសន្ធាប់ពីស្រាបៀឆាងចូលរួមឲ្យបានច្រើនកុកកក្រេបរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់ស្រាបៀឆាង